ngày tí bay nó xem miệng hay có chỉ ngày tí pi này mà đi đa hay mà số thay ban tầm mơ phèo tật hèn cây ớt trà cứ ớt tê để sao tầm mây phènនឹងឯងចឹងផឹកឡើងគឺយើងនាំគ្នាទៅវត្តវិញដោយសារតែចំជុំបិណ្ឌធំដែរចឹងហើយឆ្នាំនេះផ្លាយពីរដងធ្លាប់តែធ្វើបិណ្ឌនៅពេញចឹងណាប៉ុន្តែលើកនេះធ្លាលើមកដល់សៀមរាបហើយវត្តដែលខ្ញុំមកនេះគឺជាវត្តអង្គរអ្នកនរគ្នានិយាយទៅគឺខ្ញុំអត់ដែរដឹងសោះថានៅម្ដុំប្រាសាទចឹងគឺថាមានវត្តហើយចេញពីវត្តហ្នឹងក៏មានជាការទិញពោត20 30ម្នាក់អីចឹងទៅរបៀបទិញទុកធ្វើស្បៀងទុកញ៉ាំតាមផ្លូវអីចឹងហើយពេលផឹកនេះគឺអត់មានទៅណាឆ្ងាយទេចេញពីវត្តទៅគឺមានកន្លែងលក់នំបញ្ចុកនៅទល់មុខនឹងមកនិយាយទៅដូចជានៅម្ដុំអង្គរធំអ្នកនរគ្នាហើយនៅនេះគេមានលក្ខណៈស្លខៀវស្លក្រហមហើយយើងញ៉ាំលក្ខណៈបែបលោកខអីអញ្ចឹងតម្លៃធូរថ្លៃហើយមិននិយាយពីរសជាតិវិញក៏អាចទទួលយកបានដែរអ្នកនរគ្នាហើយចេញពីញ៉ាំអីពួកខ្ញុំក៏នាំគ្នាដើរលេងតាមប្រាសាទអញ្ចឹងហើយអ្នកទាំងអស់គ្នានិយាយទៅដើរនៅចិត្តនឹងទេហើយបើនិយាយពីទេសភាពតាមប្រាសាទនីមួយៗខែនេះវិញគឺថាស្អាតខ្លាំងមែនតើហ្មងដោយសារតែខែភ្លៀងអញ្ចឹងនិយាយទៅគឺថាស្មៅធម្មជាតិដើមឈើអីគឺថាពណ៌ឲ្យតងខៀវស្ងាត់ល្អហ្មងហើយចេញពីហ្នឹងខ្ញុំក៏នាំគ្នាទៅលេងនៅប្រាសាទបេខានអ្នកទាំងអស់គ្នាហើយដោយសារតែខែនេះមេឃភ្លៀងអញ្ចឹងណាដល់ពេលអញ្ចឹងនៅតាមផ្លូវមានទឹកហូរមានអីអញ្ចឹងទៅនិយាយទៅគឺថាស្អាតមែនតើហ្មងហើយសម្រាប់អ្នកដែលគាត់អត់សូវចូលចិត្តរឿងបបាច់អីអញ្ចឹងហ្នឹងពិបាកដើរបន្តិចប៉ុន្តែសម្រាប់ខ្ញុំមួយគឺអត់មានជាបញ្ហាអ្នកនរគ្នាដោយសារតែខ្ញុំចូលចិត្តខែភ្លៀងនិយាយទៅបើបានមកដើរលេងតាមប្រាសាទខែនេះណាសម្រាប់ខ្ញុំគឺថាស្រស់ស្រាយខ្លាំងមែនតើហើយនៅតាមផ្លូវចូលប្រាសាទហ្នឹងក៏មានពូគាត់លេងភ្លេងសម្រាប់បណ្ដោភ្ញៀវទេសចរអីអញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ធ្វើដំណើរឆ្លងកាត់អីអញ្ចឹងណាកុំភ្លេចចូលរួមជាថវិកាតិចតួចផងហើយនេះអ្នកនរគ្នាខ្ញុំបានមកដល់ប្រាសាទបេខានជាលើកទី2ហើយនិយាយទៅគឺថាទេសភាពស្អាតដូចដើមហ្មងជាពិសេសខែភ្លៀងបែបនេះណាអារម្មណ៍ដែលខ្ញុំទទួលបានហ្នឹងគឺថាអស្ចារ្យមែនតើហើយចេញពីប្រាសាទហ្នឹងក៏ថានាំគ្នាទៅរកបាយថ្ងៃនៅបដាក់នៅអីចឹងទៅប៉ុន្តែតាមផ្លូវគឺថាស្ទះខ្លាំងមែនតើតែចេះអីយើងមានដាក់បាយដាក់ម្ហូបមកតាមខ្លួនអីចឹងណាយើងក៏ហូបបាយតាមផ្លូវអីចឹងទៅហើយត្រមទៅដល់ផ្ទះហ្នឹងរៀងល្ងាចដែរអញ្ចឹងយើងសើកម្លាំងទុកទៅដើរលេង pub street ពេលយប់អីចឹងណាអូផ្លេចល្ងាចមិញហ្នឹងក៏មានជាការចាប់ខ្ចងចាប់ក្តាមអីនៅតាមវាលស្រែមុខផ្ទះដែរហើយពេលដើរនៅនេះគឺថាបានតែមួយផ្លែទេនិយាយទៅគឺថាមនុស្សច្រើនខ្លាំងមែនតើហើយអីដែលសំខាន់ហ្នឹងគឺថាភ្លៀងដេញមកផ្ទះវិញហ្មងអញ្ចឹង vlog ថ្ងៃទី3របស់ខ្ញុំនៅសៀមរាបគឺមានតែប៉ុណ្្នឹងឯងអ្នកនរគ្នា